អនុញ្ញាតក្រុមនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលំអិតអំពីមរណភាពខេមរៈស្រីពៅលោកខេមរៈភិរុនបញ្ជាក់ថាប្អូនស្រីពៅគាត់មានជំងឺរ៉ាំរ៉ៃពីរប្រភេទដែលបណ្ដាលឲ្យបាត់បង់ជីវិតនោះគឺចាតើជំងឺនោះមានជំងឺអ្វីខ្លះបានជាធ្វើឲ្យកញ្ញាទទួលមរណភាពបែបនេះយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នារាជធានីភ្នំពេញលោកខេមរៈភិរុនដែលជាបងប្រុសបង្កើតរបស់កម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុននិងកញ្ញាខេមរៈស្រីពៅបានបញ្ជាក់នៅលើគណនី Facebook តខ្លួនរបស់លោកនៅម៉ោង1រសៀលថ្ងៃទី25ខែមករាឆ្នាំ2019នេះតារាចម្រៀងស្រីកញ្ញាខេមរៈស្រីពៅដែលជាប្អូនស្រីពៅរបស់លោកបានទទួលមរណភាពហើយក្រុមគ្រួសាររបស់លោកខេមរៈស្រីមុនបានបញ្ជាក់ថាតាមការពិតខេមរៈស្រីពៅមានជំងឺសួតនិងក្រលៀនធ្ងន់ធ្ងរយូរណាស់មកហើយប៉ុន្តែក្រុមគ្រួសារមិនសូវជាចាប់អារម្មណ៍ប៉ុន្មាននោះទេពោលគឺទៅតែរយៈពេល2ខែនេះនាងបានមានអាការៈធ្ងន់ធ្ងរទៅក្រុមគ្រួសារសម្រេចបញ្ជូនទៅព្យាបាលនៅប្រទេសឥណ្ឌាប៉ុន្តែជាអកុសលក្រុមគ្រូពេទ្យមិនអាចជួយសង្គ្រោះជីវិតរបស់នាងបានឡើយប្រភពដដែលបន្តទៀតថានៅពេលនេះសពរបស់តារាចម្រៀងខេមរៈស្រីពៅកំពុងតែរៀបចំដឹកមកធ្វើបុណ្យតាមប្រពៃណីនៅប្រទេសកំណើតរបស់ខ្លួនប៉ុន្តែនៅមិនទាន់ដឹងថានឹងមកដល់នៅពេលណានោះទេចាតាមពិតទៅកញ្ញាខេមរៈស្រីពៅគាត់មានជំងឺសួតនិងជំងឺក្រលៀនយ៉ាងធ្ងន់ធ្ងរទើបបណ្ដាលឲ្យកញ្ញាស្លាប់បាត់បង់ជីវិតទើបតែអាយុប៉ុណ្ណឹងតែប៉ុណ្ណោះវាជារឿងយ៉ាងសោកសៅមែនទែនមានពាក្យចចាមអារាមជាច្រើនបានលើកឡើងថាកញ្ញាមានជំងឺមហារីកស្បែកទើបបណ្ដាលឲ្យកញ្ញាត្រូវទៅព្យាបាលនៅក្រៅប្រទេសប៉ុន្តែតាមការបកស្រាយរបស់ក្រុមគ្រួសាររបស់កញ្ញាគឺកញ្ញាមិនបានមានជំងឺអស់ទាំងនោះនោះទេគឺគាត់មានបញ្ហាសួតនិងក្រលៀនយ៉ាងណាមិញសពរបស់កញ្ញានឹងធ្វើការដឹកមកកាន់ប្រទេសកម្ពុជាប៉ុន្តែយើងមិនដឹងថាពេលណានឹងមកដល់នោះទេជាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា